ចេញពីដំណែងនៃសាធារណរដ្ឋលោករីគុនមេដឹកនាំខ្លួនឯងនៃសំណុំរឿងលួចលុយជាតិលោកជាអ្នកបង្កើតពីថាម៉ាឡេដំបងគេហើយបង្កើតភាពជានិយមរបស់ជាតិនេះហើយត្រូវបានគេទទួលស្គាល់លោកថាជាបុគ្គលស្អាតស្អំពីនេះខ្ញុំបញ្ញាភា 7 Info